រាជនេះយើងនឹងមើលអំពីតម្រងនៃកម្រងសំណួរអ្វីដែលអ្នកទាំងអស់គ្នាឃើញនៅទីនេះគឺជាអកម្រងសំណួរស្ទងមតិអំពីបញ្ហាទឹកស្អាតមួយជាឧទាហរណ៍ដើម្បីអ្នកទាំងអស់គ្នាស្វែងយល់អញ្ចឹងនៅផ្នែកខាងលើនេះអមុនទៅដែរយើងចូលទៅដល់កម្រងសំណួរយើងត្រូវបញ្ជាក់អំពីគោលបំណងនៃការធ្វើការស្ទងមតិនេះសិន ចឹងខ្ញុំបានបញ្ជាក់អំពីគោលបំណងប្រសិនមរអ្នកទាំងគ្នាអានទៅការស្ទង់មតិនេះត្រូវបានធ្វើឡើងដើម្បីស្វែងយល់ពីកំណត់ច្បាប់របស់ពាជីវពលរដ្ឋក្នុងស្រុកកណ្ដៀងលើបញ្ហាទឹកស្អាតក្នុងសហគមន៍និងជំរុញការចូលរួមរបស់ពាជីវពលរដ្ឋក្នុងការរកដំណត់ស្រាយដែលសមស្របចឹងគោលបំណងផាន់កម្រងសំណួរនេះការស្ទង់មតិនេះគឺដើម្បីដឹងថាតើពាជីវពលរដ្ឋគិតបែបណាអំពីបញ្ហាទឹកស្អាត ដើម្បីស្វែងរកបញ្ហាទី1ទី2នៅពេលដែលស្វែងរកបញ្ហាហើយយើងសួរគាត់ថាតើអឺពួកគាត់គិតថាតើអឺបញ្ហាទាំងនោះគួរដោះស្រាយរបៀបណាហើយអឺយើងបានបញ្ជាក់នៅកន្លែងនេះចំឡើយរបស់លោកនេះនឹងត្រូវបានយកទៅវិភាកនិងវិភាសាដើម្បីជៀសក្នុងការដោះស្រាយបញ្ហាទឹកស្អាតដែរសកលគមកំពុងជួបប្រទេស ចឹងយើងបញ្ជាក់ថាចម្លើយរបស់គាត់នឹងយកទៅធ្វើអីគេនឹងត្រូវបានគេយកទៅធ្វើអីគេហើយនៅក្នុងកថាខណ្ឌបន្ទាប់យើងបញ្ជាក់អំពីអត្តជនភាពរបស់ចម្លើយរបស់គាត់ដើម្បីឲ្យគាត់នៅពេលដែលគាត់ឆ្លើយចម្លើយឆ្លើយនៅសម្នூរនៅក្នុងកម្រងសម្នூររបស់យើងគាត់មានអារម្មណ៍មានសុខភាព អឺអញ្ចឹងគឺស�ានទៅយើងខ្ញុំមិនเตรียมទីឲ្យលោកអ្នកផ្ដល់នៅព័ត៌មានបុគ្គលរបស់លោកអ្នកទេហើយរកព័ត៌មានដែលលោកអ្នកផ្ដល់ឲ្យនឹងត្រូវបានប្រើប្រាស់សម្រាប់តែគោបំណងដូចបានរៀបរាប់ខាងលើប៉ុណ្ណោះអូខេអញ្ចឹងនៅពេលដែលគាត់អាននៅប្រយោគហ្នឹងឬក៏របាស់ហ្នឹងគាត់មានអារម្មណ៍មានសុខភាពបានន័យថាអ្វីដែលគាត់ឆ្លើយនៅក្នុងកម្រងសំណួររបស់យើង នឹងມັນអាចឲ្យយើងអឺកំណត់បានថាតើចំឡ ாய் នេះរបស់ជារបស់នោះណាចំឡ ாய் នោះជារបស់អ្នកណាហើយអាចទៅតាមគាត់នៅផ្ទះមានបញ្ហាអីក្រោយទេអញ្ចឹងនៅពេលដែលគាត់មានអារម្មណ៍មានសុខភាពបែបហ្នឹងគាត់នឹងផ្ដោតចំឡ ாய் ដែលបិទប្រកាសនឹងត្រឹមត្រូវនឹងមិនលំអៀងអូខេអញ្ចឹងអឺលបាសមួយនេះគឺមានសារៈសំខាន់បែបហ្នឹងគឺធ្វើឲ្យអ្នកឆ្លើយមានអារម្មណ៍ ថាមានសវត្ថភាពក្នុងការឆ្លើយតបទៅនឹងកម្រងសំណួរអូខេហើយបន្តបន្តទៀតតាមរយៈការបំពេញកម្រងសំណួរនិងប្រកូលកម្រងសំណួរត្រឡប់មកយើងខ្ញុំវិញលោកអ្នកអនុញ្ញាតឲ្យយើងខ្ញុំប្រើប្រាស់ចម្លើយរបស់លោកអ្នកដើម្បីសម្រាប់គោបំណងដូចបានបញ្ជាក់ខាងលើអញ្ចឹងនៅត្រង់កន្លែងនេះយើងបញ្ជាក់ប្រាប់គាត់ថាគាត់មានសິດក្នុងការសម្រាប់ គាត់អាចបដិសេធក្នុងការឆ្លើយសំណួរប៉ុន្តែប្រសិនបើគាត់បំពេញកម្រងសំណួរហើយគាត់ប្រកល់មកឲ្យយើងអញ្ចឹងបានន័យថាគាត់យល់ព្រមឲ្យយើងប្រើប្រាស់ចម្លើយរបស់គាត់ដើម្បីគោបំណងដែលយើងបានបញ្ជាក់ទៅគាត់អញ្ចឹងអានេះយើងរបាស់នេះគឺដើម្បីឲ្យគាត់យល់ថាគាត់មានសិទ្ធិក្នុងការទទួលនិងបដិសេធនៅកម្រងសំណួរនេះបាន โอเคមិនឱ្យទៅឱ្យកំរងសំណួរត្រូវតែបំពេញទេហើយបន្តមកទៀតនៅត្រង់កន្លែងនេះយើងផ្ដោតនៅលេខតំណាក់តំណងក៏ដូចជាអ្នកដែលអាចតកតងបានដើម្បីពន្យល់មានអំពីកំរងសំណួរនេះអូខេអញ្ចឹងនៅខាងលើនេះគឺមានតែប៉ុណ្ណឹងទេគឺជាចំណុចសំខាន់ដែលយើងគួរតែបញ្ចូលនៅក្នុងកំរងសំណួររបស់យើង ហើយបន្តមកទៀតចូលដល់សំណួរនៅក្នុងទីនេះខ្ញុំបានបែងចែកជា2ផ្នែកទី1គឺពលរដ្ឋទូទៅហើយទី2គឺពលរដ្ឋអំពីការប្រើប្រាស់ទឹកអញ្ចឹងនៅក្នុងផ្នែកទី1ពលរដ្ឋទូទៅនេះសំណួរគឺជាសំណួរប្រជាសាស្ត្រដើម្បីដឹងអំពីពលរដ្ឋប្រជាសាស្ត្រនៃអ្នកដែរ ឆ្លើយអូខេអឺមុននឹងយើងមើលសំណួរនីមួយនីមួយខ្ញុំចង់បញ្ជាក់បន្តិចអំពីប្រភេទសំណួរអឺជាទូទៅប្រភេទសំណួរមាន2អ្នកទាំងអស់គ្នាមួយចំនួនប្រហែលជាដឹងហើយអឺសំណួរប្រភេទទី1គឺជាសំណួរបត់ សំណួរបတ်គឺជាសំណួរដែលផ្ដល់នៅចំឡ ாய் ឲ្យអ្នកឆ្លើយជ្រើសរើសអញ្ចឹងមន័យថាអ្នកឆ្លើយមិនមានសិទ្ធឆ្លើយទៅតាមទៅតាមអឺចិត្តប៉ុនគាត់ឆ្លើយរយក៏បានទេគឺយើងផ្ដល់នៅចំឡ ாய் ឲ្យគាត់ជ្រើសរើសហើយប្រភេទសំណួរទី2គឺជាសំណួរបើកសំណួរបើកអនុញ្ញាតឲ្យអ្នកឆ្លើយឆ្លើយបានទូលំទូលាយ អឺมันមានអឺការដាក់កំហិតទៅលើអឺចំឡាយដែលគាត់អាចជ្រើសបានទេអឺយើងនឹងមើលឧទាហរណ៍អឺឧទាហរណ៍ទី1នេះអឺ page ហើយចង់ដាក់ថាជ្រើស1ហើយមានប្រុសស្រីអញ្ចឹងមានជ្រើស2ដែលអ្នកឆ្លើយត្រូវជ្រើស1ដូច្នេះប្រភេទសំណួរទី1នេះគឺអឺជាប្រភេទចំឡាយសំណួរបត់ កេទី2ដូចគ្នាកម្រិតវប្បធម៌យើងមាន5ជ្រើសហើយអ្នកឆ្លើយត្រូវជ្រើសមួយដូចនេះជំនសនួរទី2នេះគឺជាសំណួរបាត់ដែរទី3ឃុំហើយបន្ទាប់មកយើងមានកលែងដែលអ្នកឆ្លើយត្រូវបំពេញនៅឈ្មោះឃុំហើយដោយសារតែ មានឃុំច្រើនហើយអ្នកឆ្លើយអាចបំពេញអវ័យក៏បានទៅតាមភាពពិតជាក់ស្ដែងដូច្នេះសំណួរទី3នេះគឺជាសំណួរបើកហើយទី4ប្រភេទជនរងគ្រោះនៅទីនេះយើងដាក់ថាជ្រើសអាចជ្រើសលើសពី1ប៉ុន្តែយើងឲ្យ1 2 3 4 5 6 7 7ជ្រើសក៏មិនអាចជ្រើសរើសលើសពីនឹងទេអញ្ចឹងសំណួរនេះគឺជាសំណួរបិទ អេទី5ចំនួនសមាជិកក្នុងគ្រួសារអញ្ចឹងនៅត្រង់កន្លែងនេះយើងបំពេញមកថាក្នុងគ្រួសារមានប្រមាណមានសមាជិកប្រមាណនេះអញ្ចឹងលេខ5លេខ6អីយើងរសេរនៅក្នុងកន្លែងហ្នឹងអញ្ចឹងសំណួរនេះគឺជាសំណួរបាល់ដោយសារតែកអ្នកឆ្លើយអាចបំពេញនៅចម្លើយអឺស្រេចតចិត្តគាត់ទៅតាមការប៉ិតអូខេផ្នែកទី2កម្មវិធីអំពីការប្រើប្រាស់ទឹកអញ្ចឹងសំណួរទី6នេះ អឺគឺជាសំណួរបတ်ដោយសារតែអ្នកឆ្លើយត្រូវជ្រើសរើសយកមួយចម្លើយអឺទី7ជូប៉ាំប្រមាណបរិមាណទឹកដែលអ្នកប្រើប្រាស់ប្រចាំថ្ងៃគឺជាម៉ែត្រគូប1ម៉ែត្រគូបស្មើនឹង1000លីត្រអញ្ចឹងគាត់បំពេញលេខនៅកន្លែងនេះប្រមាណម៉ែត្រគូបជាងមកអញ្ចឹងសំណួរទី7នេះគឺជាសំណួរបើកអឺលេខ8តើអ្នកគិតថាអ្នកមានទឹកប្រើប្រាស់គ្រប់គ្រាន់ឬទេប្រចាំឆ្នាំ ចឹងគាត់ជ្រើសរើសមួយគ្រប់ឬមិនគ្រប់ដូច្នេះសំណួរទី8នេះគឺជាសំណួរបတ်អឺលេខ9តើអ្នកកត់ថាទឹកនិងអ្នកអឺតើអ្នកកត់ថាទឹកដែលអ្នកប្រើប្រាស់ជាប្រចាំមានគុណភាពកម្រិតណាអញ្ចឹងអានេះយើងឲ្យគាត់វិតําน័យអឺកម្រិតលេខ0នេះគឺបានន័យថាក៏ខ្វក់ខ្លាំងហើយកម្រិតលេខ5គឺបានន័យថាស្អាតខ្លាំងអញ្ចឹងគាត់ជ្រើសរើសមួយមក ចឹងកាលណាយើងផ្ដោតជំរឹះឲ្យគាត់ជ្រើសបែបនេះសំណួរនេះគឺហៅថាជាសំណួរបတ်លេខ10តើអ្នកធ្លាប់មានបញ្ហាសុខភាពដែរបណ្ដាមកពីទឹកមិនស្អាតដែរឬទេបើធ្លាប់ចូលបញ្ជាក់ពីបញ្ហាប្រភេទបញ្ហានិងមូលហេតុចឹងសំណួរនេះគឺជាសំណួរបើកដោយសារតែអ្នកឆ្លើយនឹងឆ្លើយអំពីប្រភេទបញ្ហានិងមូលហេតុចឹងគាត់នឹងរៀបរាប់នៅត្រង់កន្លែងហ្នឹងហើយ យើងអាចដាក់កំហិតថាតើត្រូវជ្រើសរើសបញ្ហាໃສគេដែលតកតងជាមួយទឹកបន្ស្អាតទេគឺឲ្យគាត់ឆ្លើយមកសេរីហ្មងដូច្នេះសំណួរទី10នេះគឺជាសំណួរបើកអឺលេខ11តើអ្នកកត់ថាសហគមន៍អាចធ្វើអ្វីខ្លះដើម្បីដោះស្រាយបញ្ហាទឹកស្អាតក្នុងសហគមន៍យើងអឺដោយសំណួរទី10ដែរសំណួរនេះគឺជាសំណួរបើកដោយសារតើអ្នកឆ្លើយអាចបញ្ចេញយោបល់អឺទៅតាមគណិតរបស់គាត់ ទ language... ៅតាមអវ័យដែលគាត់ស្វាយយល់អញ្ចឹងសំណួរទី11នេះគឺជាសំណួរបើកអូខេអញ្ចឹងមេរៀននេះតែប៉ុណ្្នឹងទេគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្វាយយល់អំពីទรงត្រីនៃកំរងសំណួរដើម្បីយើងអាចបំលែងអឺកំរងសំណួរកដាស់បែបនេះទៅជាកំរងសំណួរអនឡាញ